នេះគឺជាលុតឆាមកប៉ោតម្លៃ10000រៀលសំណួរសួរថាតើលុតឆាមកប៉ោតម្លៃ10000រៀលនេះមានប្រមាណសរសៃហើយខ្ញុំមករកពោតឆាតម្លៃ10000រៀលថាតើពោតឆាតម្លៃ10000រៀលមានប្រមាណសរសៃបេសកកម្មរកពោតឆាតម្លៃ10000រៀលក៏បានចាប់ផ្ដើមផងដែរនិយាយទៅសរសៃលុតឆាគឺថាច្រើនខ្លាំងមែនទែនអ្នកនរហើយរបៀបនៃការរាប់លុតឆារបស់ខ្ញុំនេះគឺថាខ្ញុំរាប់មួយសរសៃញ៉ាំមួយសរសៃសរសៃទី19និយាយទៅពេលនេះក៏មានបញ្ហាមួយកើតឡើងទៀតគឺតែតទៅនឹងសៃលោឆាវាដាច់ចេញជា3 4សៃអ្នកនរគ្នាតែទោះជាដាច់ចេញជា3 4សៃទុយទុយក៏ដោយក៏ខ្ញុំនៅតែរមមួយសៃមួយសៃទៅតាមនឹងផងដែរពេលនេះខ្ញុំរកបានប្រហែលជា50សៃអីនិយាយទៅមិនថាខ្ញុំដើរទៅនេះឬដើរទៅនោះក៏ដោយក៏ខ្ញុំនៅតែកាន់លោឆារបស់ខ្ញុំនឹងរាប់គ្រប់ទីកន្លែងគ្រប់ពេលវេលាយកតែមកចង់ឲ្យថាខ្ញុំម្ដងមួយសៃមួយសៃនេះគឺថាវេទនាខ្លាំងមែនតើឯងបាទហើយសម័យពេលជិះចរាយន្តនឹងទៀតគឺថាខ្ញុំនៅតែប្រោទៅលើការរាប់លោឆារបស់ខ្ញុំចឹងបន្ទាប់ពីប្រឹងប្រែងក្នុងការរាប់ហើយរាប់ទៀតរាប់ហើយរាប់ទៀតគឺថាខ្ញុំរាប់បាន115សរសៃអីនឹងថាកាលណាញ៉ាំអស់ហើយសំខាន់ច្រើនដល់កមកលោឆាមើលហើយបើគេទៅមកផ្អម10000រៀលនេះគឺថាលោឆាច្រើនខ្លាំងមែនទែនហើយអ្នកគ្នាតែបើតែតនសៃរាប់លោឆានេះគឺថាចូលចិត្ត1ម៉ោងឯងបាទ140សរសៃហើយអ្នកគ្នាក្រោយពីមកក៏បានទៅដល់កន្លែងហាងកាហ្វេហើយទៅមកកាហ្វេមួយកែវរួចធ្វើការរាប់លោឆាបន្តទៀតនិយាយទៅរៀងហត់ដែររាប់ម្ដងមួយសៃមួយសៃហ្នឹងប៉ុន្តែខ្ញុំនៅព្យាយាមរាប់ឲ្យអស់តាខ្ញុំអាចធ្វើទៅបានហើយសកម្មភាពរបស់ខ្ញុំនេះគឺថាខ្ញុំដើររាប់ផងឆ្លងក្នុងរាប់ផងគឺថាឧបសគ្គបែបណាក៏ខ្ញុំទៅប្រឹងប្រែងជំនះក្នុងការរាប់ទៅទៅបានផងដែរហើយលោឆានៅលើប្រអប់ក៏ចាប់ដើមថយទៅថយទៅផងដែរបន្ទាប់ពីខ្ញុំប្រឹងប្រែងក្នុងការរាប់ជាបន្តបន្តទៀតគឺថាខ្ញុំរាប់លោឆាបាន200សរសៃហើយចង់ឲ្យថាគ្រាន់តែរាប់លោឆានេះគឺថាខ្ញុំចំណាយពេលអស់1ម៉ោងកន្លះហើយអ្នកគ្នាបាទក្រោយពីមកទៀតក៏បានទៅកាន់លោឆានេះទៅរំនៅកន្លែងផ្សេងទៀតនិយាយទៅលោឆានេះគឺថាចូលដៃមកខ្ញុំគ្រប់ពេលវេលាយកតែមករួចក៏បានធ្វើដំណើរទៅដល់មាត់ទន្លេខ្ញុំកាន់លោឆារបស់ខ្ញុំនេះមកដល់មាត់ទន្លេហើយអ្នកគ្នាបាទនេះនិយាយទៅគ្រាន់តែមកដល់មាត់ទន្លេនេះអត់មានចាំអីច្រើនទេខ្ញុំបានទៅការរាប់លោឆាបន្តទៀតហើយគ្រាន់តែរាប់លោឆានេះគឺថាខ្ញុំចំណាយពេលអស់2ម៉ោងបាត់ទៅហើយទោះជាចំណាយពេលអស់2ម៉ោងក៏ពិតមែនក៏ខ្ញុំនៅតែប្រឹងប្រែងក្នុងការរាប់ផងដែរខ្ញុំរាប់លោឆាបាន260សរសៃអ្នកគ្នាបាទចង់បាយពោះចង់ឆ្អែតមែនទេនេះក្រោយពីមកក៏បានទៅការផ្លាស់ប្ដូរបរិយាកាសទៅរាប់នៅកន្លែងផ្សេងទៀតនិយាយទៅតែមានបរិយាកាសកន្លែងណាល្អល្អគឺថាខ្ញុំនឹងរាប់លោឆាតែហ្មងអ្នកគ្នា304 305បន្ទាប់ពីខ្ញុំចំណាយពេលក្នុងការរាប់រកអស់មួយស្ទូក្រាមមកទៀតគឺថាខ្ញុំរាប់បានចំនួន345សរសៃអើយហើយខ្ញុំបានផ្លាស់ប្ដូរពីសកម្មភាពឈរមកអង្គុយលើតុងរាប់វិញម្ដងនិយាយទៅសរសៃលោឆានៅក្នុងប្រអប់នេះគឺចាប់ផ្ដើមអស់ទៅអស់ទៅហើយអ្នកគ្នាដូចញ៉ាំលេងចង់ចូលនេះតឹងពោះមែនតើនេះ386សៃណាបន្ទាប់ពីនោះមកទៀតក៏បានទៅកាន់លោឆានេះទៅរាប់នៅផ្ទះវិញគ្រាន់តែដល់ផ្ទះវិញភ្លាមអត់មានចាំអីច្រើនទេខ្ញុំក៏បានប្រឹងប្រែងក្នុងការរាប់រាប់រាប់ខ្លាំងមែនតើអើយហើយពេលនោះគឺថាខ្ញុំចំណាយពេលអស់2ម៉ោងកន្លះហើយអ្នកគ្នាគ្រាន់តែរាប់លោឆានឹងនេះសរសៃលោទី432ក៏ដូចជាសរសៃលោមួយនេះទី433ហើយសកម្មភាពនៅផ្ទះរបស់ខ្ញុំនេះគឺថាខ្ញុំឈររាប់ផងអង្គុយរាប់ផងគេលើក្រែរាប់ផងនិយាយទៅខ្ញុំមានក្តីច្រើនទេគឺថាខ្ញុំបន្តក្នុងការរាប់ទៀតរហូតខ្ញុំរាប់បានចំនួន500សរសៃហើយហើយនេះគឺជាលោឆានៅ40ប្រហែលចុងក្រោយនេះនិយាយទៅសរសៃលោឆាគឺថាចិត្តអស់ហើយអ្នកគ្នាចង់និយាយថារាប់លោឆានេះតែគឺអត់សូវសប្បាយទេអ្នកគ្នាគឺថាខ្ញុំនៅតែបន្តកាន់លោឆានេះមករាប់នៅខាងក្រៅទៀតនិយាយទៅតែខ្ញុំបានបញ្ចេញសកម្មភាពដូចជាដើរហ្នឹងគឺថាខ្ញុំសប្បាយចិត្តខ្លាំងមែនទែនហើយអ្នកគ្នាហើយលោឆានៅក្នុងប្រអប់របស់ខ្ញុំនេះគឺថាកាន់តែចិត្តអស់ចិត្តអស់ទៅហើយហើយខ្ញុំនៅតែបន្តក្នុងការដើររាប់ជាបន្តបន្តទៀតនិយាយទៅគឺថាខ្ញុំចំណាយពេលអស់3ម៉ោងជាងហ្នឹងបាទខ្ញុំញ៉ាំបាន575សរសៃហើយអ្នកគ្នាបាទហើយលោឆារបស់ខ្ញុំនេះគឺថាចិត្តអស់មែនទែនហើយបាទពេលនោះគឺថាលោឆាកាន់តែចិត្តអស់ចិត្តអស់ទៅខ្លាំងមែនទែនហើយហើយខ្ញុំនៅតែបន្តក្នុងការរាប់លោឆាហ្នឹងទោះជាមើលទៅហត់ខ្លាំងប៉ុណ្ណាក៏ដោយក៏ខ្ញុំនៅតែជំនះក្នុងការរាប់វាផងដែរបន្ទាប់ពីចំណាយពេលអស់មួយស្ទូក្រោយមកទៀតពេលនោះក៏បានចេញជាលទ្ធផលមកទីបំផុតលោឆាតម្លៃ10000រៀលខ្ញុំបានរាប់អស់ហើយអ្នកគ្នាចំពោះលោឆាតម្លៃ10000រៀលគឺថាមាន635សរសៃអ្នកគ្នាហើយបើសិនជាអ្នកគ្នាចង់ដឹងកាន់តែច្បាស់ទៀតអ្នកទាំងគ្នាក៏អាចទៅទិញលោឆាតម្លៃ10000រៀលហើយមកអង្គុយរាប់ដូចខ្ញុំបានផងដែរនៅពេលដែលបាននឹងចម្លើយជួយ comment នៅខាងក្រោមផងបាទវីដេអូយើងក៏បានបញ្ចប់ត្រឹមហ្នឹង bye.